សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះអាចសិភើជួយពង្រីកគំនិតនិងលើកចុះអត្ថបទមួយដែលមានចំណងជើងថាមេរៀនជីវិតពីលោកនិកលោកនិកមានសញ្ជាតិជាអូស្ត្រាលីដែលជាបុរសដែលកើតមកពុំមានដៃជើងគ្រប់គ្រាន់ប៉ុន្តែលោកនៅតែរស់នៅប្រកបដោយក្តីសង្ឃឹមក្នុងជីវិតហើយគាត់ក៏ជាបុគ្គលដែលនិយាយបំផុសគំនិតដ៏ល្បីល្បាញមួយរូបផងដែរទោះបីជួបឧបសគ្គជីវិតលំបាកពីការដៃពីការជើងយ៉ាងណាក្តីក៏បរោះរូបនេះនៅតែជំនះឧបសគ្គបានហើយនេះជាចំណុចដែលជាមេរៀនអាចឲ្យមនុស្សជើងគ្រប់គ្នាអាចរៀនសូត្រពីលោកបាន1ជុលនឹងទទួលស្គាល់ថាជីវិតមានឧបសគ្គនេះទទួលស្គាល់ថាវាពុំមែនជារឿងងាយស្រួលឡើយដែលកើតមកពីការភាពដូចជាលោកលោកតែងតែមិនសប្បាយចិត្តហើយក៏ធ្លាប់បំរុងនឹងបញ្ចប់ជីវិតខ្លួនឯងទៅទៀតកាលពីនៅក្មេងប៉ុន្តែនៅពេលដែលលោកបានជុលហើយទទួលចូលស្ថានភាពរបស់ខ្លួនឯងលោកបានផ្លាស់ប្ដូរការគិតនិងផ្លាស់ប្ដូរខ្លួនជាមនុស្សគិតវិជ្ជមានរហូតមកដូច្នេះក្នុងជីវិតរស់នៅគឺមានរឿងខ្លះតែជាឧបសគ្គធំក្នុងជីវិតរបស់យើងដែលតម្រូវឲ្យយើងទទួលស្គាល់ប៉ុន្តែវាពុំមានន័យថាវាអាចធ្វើឲ្យដំណើរជីវិតរបស់យើងចប់គៀងរហូតនោះទេពោលគឺអ្នកអាចទទួលក្នុងដំណើរជីវិតហើយធ្វើអ្វីដែលអាចធ្វើបាន2អ្នកជាអ្នកកំណត់សមត្ថភាពរបស់អ្នកទោះបីជាអ្នកកើតមកគ្មានដៃគ្មានជើងប៉ុន្តែលោកមិនដែលពោពាក្យថាគ្មាននោះមកកំណត់អ្វីដែលលោកអាចធ្វើបាននោះទេផ្ទុយនឹងពិការភាពនៃដៃជើងអ្នកនៅតែធ្វើអ្វីបានដោយមនុស្សទូទៅដែលមានកាយសម្បទាគ្រប់គ្រាន់ដែរសម្បីតែការហែលទឹកឬជីកដែររលកជាដើមក៏លោកអាចជំនឿធ្វើបានល្អលោកដឹងអ្វីដែលលោកអាចធ្វើបាននិងអ្វីដែលលោកមិនអាចធ្វើបានហើយសម្រាប់អ្វីដែលលោកអាចធ្វើបានវាជាជំរើសក្នុងការកំណត់សមត្ថភាពរបស់ខ្លួនហើយវាជាអ្វីដែលអ្នកជឿជាក់3អ្នកតែងតែមានជំរើសនៅក្នុងជីវិតយើងតែងមានជំរើសជាច្រើនជារៀងរាល់ថ្ងៃយើងធ្វើការសម្រេចចិត្តហើយសម្រាប់ជំរើសដែលយើងជ្រើសរើសអាចធ្វើឲ្យជីវិតយើងធ្លាក់ចុះប្រសិនបើយើងបណ្ដែតបណ្ដោយតាមវាដូច្នេះអ្នកតែងនិយាយថាលោកតែងមានជំរើសជានិច្ចគឺថាលោកមិនសប្បាយនឹងជីវិតរបស់លោកដែលជួបស្ថានភាពពិការភាពប៉ុន្តែលោកបានជ្រើសរើសនៅអ្វីដែលលោកមានហើយរីករាយនឹងអ្វីដែលលោកអាចធ្វើបាននេះ4អនុវត្តនៅសកម្មភាពនេះជាមនុស្សដែលគ្រប់គ្រងការមានក្តីសុបិនធំប៉ុន្តែគាត់ពុំគ្រាន់តែចង់ឲ្យមនុស្សគ្រប់គ្នាមានក្តីសុបិនធំនោះទេគឺលោកជំរុញឲ្យគ្រប់គ្នាអនុវត្តចិញ្ចិសកម្មភាពផងដែរពួកយើងអាចបណ្ដែតបណ្ដោយតាមស្ថានភាពដែលកំណត់មកលើយើងប៉ុន្តែយើងមិនដឹងអ្វីដែលយើងអាចជម្រះនិងសម្រេចបានដរាបណាយើងធ្វើសកម្មភាពពួកយើងចង់ធ្វើការផ្លាស់ប្ដូរដោយអធិដ្ឋានសម្រាប់ការផ្លាស់ប្ដូរនោះប៉ុន្តែបើយើងមិនមានសកម្មភាពក
៏គ្មានអ្វីទៅផ្លាស់ប្ដូរបានដែរ5កុំបោះបង់នៅក្នុងជីវិតយើងតែមានក្តីសុបិននិងគោលដៅដែលយើងចង់សម្រេចបានតែយ៉ាងណាមិញយើងច្រើនតែបោះបង់ក្តីសុបិននោះចោលពាក់កណ្ដាលផ្លូវដោយវាពិបាកពេកឬមួយយើងមិនជឿជាក់លើខ្លួនឯងថាអាចសម្រេចបានពេលខ្លះយើងបានបោះបង់វាចោលនៅត្រឹមចំណុចមួយដែលត្រូវការឲ្យយើងព្យាយាមម្ដងទៀតឲ្យមិនបោះបង់ប៉ុណ្ណោះបើខ្ញុំបរាជ័យខ្ញុំព្យាយាមម្ដងហើយម្ដងទៀតលោកនិកបានលើកឡើងមុនពេលមានឱកាសអនិច្ចៃនិងជំរុញលើកទឹកចិត្តមនុស្សជាច្រើនលានអ្នកនៅលើពិភពលោកនិកធ្លាប់បានត្រូវគេបដិសេធជាង50ដងប៉ុន្តែលោកនៅតែជំនះវាបាន6ពួកជើងល្អគ្រប់គ្រាន់ភាគច្រើននឹងអនុញ្ញាតឲ្យកលតិសៈជុំវិញខ្លួនមកកំណត់ជីវិតរបស់ខ្លួននៅពេលដែលយើងដាក់គោលដៅថាតើសម្រេចអ្វីមួយគឺយើងតែមានសម្លេងខ្លះមកថាអ្នកនៅមិនទាន់ល្អគ្រប់គ្រាន់ទេឬអ្នកក្មេងពេកអ្នកចាស់ពេកប៉ុន្តែងាកមកមើលនេះលោកបានជំនះឧបសគ្គជាច្រើនហើយអាចឃើញថាលោកមិនអាចឲ្យពិការភាពមកជំនះលើគាត់បាននោះទេឧបសគ្គនៅក្នុងជីវិតរបស់យើងគឺដើម្បីពង្រឹងជំនឿជឿជាក់លើខ្លួនឯងនិងពុំមែនដើម្បីឲ្យយើងចុះចាញ់នោះទេវាជាការកុហកដែលគិតថាអ្នកមិនល្អគ្រប់គ្រាន់ហើយវាជាការកុហកដែលនិយាយថាអ្នកមិនមានតម្លៃអ្វីនោះនិកបានលើកឡើង7ហ៊ានទទួលបរាជ័យដើម្បីទទួលជោគជ័យក្នុងជីវិតយើងត្រូវតែទទួលជោគហានិភ័យខ្លះព្យាយាមបន្ថែមនិងទទួលស្គាល់ថាបរាជ័យគឺជាផ្នែកមួយនៃភាពជោគជ័យប្រសិនបើយើងជួបឧបសគ្គឬដំណើរថយនៃជីវិតអ្នកអាចប្រើប្រាស់នៅចំណុចទាំងនេះដើម្បីរកមើលឃើញថាអ្វីជាកំហុសហើយអ្នកអាចព្យាយាមកែប្រែវាជាថ្មីនៅលើក្រោយអូខេការចែករំលែកនៅអត្ថបទមេរៀនជីវិតពីលោកនិកនៅក្នុងពេលនេះត្រូវបានបញ្ចប់ការច្នៃការឈឺចាប់ឲ្យខ្លាចជាឱកាសស្វែងរកក្តីសុបិនដើម្បីបង្កើតភាពខ្លាំងរសជាតិជីវិតទាំងអស់មាននៅក្នុងសិភើតម្លៃនៃពេលវេលាមានចំណាប់អារម្មណ៍ Shop Inbox មកកេងភេជាងខ្ញុំ